សូមនមស្ការចំពោះប្រធានគណៈទី3គឺប្រពន្ធប្រធមប្រសំដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំប្រធានគណៈទី3គឺប្រពន្ធប្រធមប្រសំដោយសេចក្តីជ្រះថ្លាសូមគោរពតាមបណ្ឌិតកលហេងបេតាស្ថាបនិកសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាជាទីគោរពដល់គ្រូសូមនិងប្រងទាំងសូមគោរពសួស្តីដល់មនិស្សិតទាំងអស់ជាទីគោរពសមាជិករបស់ក្រុមខ្ញុំបាទមានចំនួន7នាក់ មានរូបភ្នំតពលពេលដំលោកខឹមម៉ាកញ្ញាថារតនាលោកសេងមេមហួរលោកសុនពៅលោកកុនរាវីនិងលោកសៀវបញ្ញាថ្ងៃនេះក្រុមរបស់ខ្ញុំប្រកាសថាមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានឡើងមកធ្វើបទបង្ហាញអំពីប្រធានបទយុវជននិងគ្រឿងញៀនជាដំបូងខ្ញុំប្រកាសថាខ្ញុំបាទនឹងលើកយកឯកសារស្រាវជ្រាវស្ដីអំពីគ្រឿងញៀនមកបង្ហាញដើម្បី ឲ្យកសំគ្រប់អង្គនិងមនុស្សិតថាយល់កាត់ច្បាស់ថាតើអ្វីទៅជាគ្រឿងញៀនគ្រឿងញៀនគឺជារុក្ខជាតិឬសារធាតុចម្រាញ់ចេញពីដើមរុក្ខជាតិឬសារធាតុគីមីដែលធ្វើឲ្យមានការផ្លាស់ប្តូរនៅមុខងាររបស់សារពាង្គកាយជាពិសេសគ្រឿងញៀនធ្វើឲ្យមានការប្រែប្រួលនៅប្រព័ន្ធសរសៃប្រសាទនិងខួរក្បាលនៅពេលប្រើប្រាស់គ្រឿងញៀនដែលបានដឹងមកសពថ្ងៃនេះមានច្រើនប្រភេទណាស់ ប៉ុន្តែក្នុងនោះមានពីរប្រភេទធំៗគឺគ្រឿងញៀនធម្មជាតិដែលមានដូចជាភៀនមានខ្លាខ្លែកាអភៀននិងហេរ៉ូអ៊ីនជាដើមនិងថ្នាំជក់ប្រភេទទី2គឺជាគ្រឿងញៀនសំយោគប្រភេទនេះជាច្រើនយកគ្រឿងញៀនធម្មជាតិមកបន្ថែមនៅសារធាតុគីមីតាក់ចូលរបស់ប្រាអាចិតេសជាឬអាហារជាដើមខបាក់ព័ត៌របស់គ្រឿងញៀនមានច្រើនណាស់ក្នុងអង្គ ប៉ុន្តែពីធំធំគឺប៉ះពាល់ទៅដល់បុគ្គលប្រើប្រាស់ទៅលើសារពាង្គកាយសរីរាងមានដូចជាថ្លើមបេះដូងសូជាដើមថ្លើមខ្លះទៀតធ្វើឲ្យស្លាប់មួយរំពេចនៅពេលប្រើប្រាស់គ្រឿងញៀនធ្វើឲ្យបាត់បង់សម្រាប់ធំសង្គមមានអំពើហិង្សាក្នុងគ្រួសារនិងធ្វើឲ្យស្រុតចំក្រុមសិលធម៌ប្របីនៃរបៀបទំនាក់ទំនងក្នុងសង្គមកាន់តែដុនដាបខ្លាំងឡើងខ្លាំងឡើងបន្តទៅទៀតនេះ ក្រុមយើងខ្ញុំបានបង្កើតជាស្នាដៃសិល្បៈទស្សនវិជ្ជាផ្លូវមួយសម្រាប់ឲ្យយល់កាន់តែច្បាស់ចំពោះបញ្ហាយុវជននិងគ្រឿងញៀនយុវវ័យគឺជាវ័យមួយដែលពោពេញទៅដោយភាពសប្បាយរីករាយចង់ស្គាល់នៅអ្វីគ្រប់បែបយ៉ាងតោះឈ្មោះពងវិញនិងភាពសប្បាយរីករាយយុវជនសេងហួរត្រូវបានធ្លាក់ក្នុងដំណើររជ្រៅនៃអតិពលគ្រឿងញៀនធ្វើឲ្យបាត់មុខមាត់កិត្តិយសគ្រួសារ ខ្ញុំសង្ស័យរបស់អរឡងស្នៃពឹងរាវីដែលជាមន្ត្រីរាជមកមកជួយរិះចាដល់ស្នៃហ្នឹងសពថ្ងៃមានតួនាទីជាអរឡងស្នៃរឿងបញ្ហាគ្រឿងញៀនសពថ្ងៃនឹងការកើនឡើងជាលំដាប់ក្រុមកម្លាំងរបស់ខ្ញុំធ្វើការជួបបង្ក្រាបតែបញ្ហាគ្រឿងញៀននេះនៅតែមានចរាចរណ៍នៅទីផ្សារ ដោយសារតែបញ្ហាគ្រឿងញៀននេះហើយធ្វើឲ្យប្រទេសជាតិយើងសពថ្ងៃបាត់បង់ធនធានមនុស្សហើយជាពិសេសជួបជនមួយចំនួនណាបង្ការសរសើរដោយសារការប្រើប្រាស់គ្រឿងញៀនហ្នឹងគិតទៅអត់ដូចកូនខ្ញុំមកហួរសោះមួយថ្ងៃថ្ងៃគិតខំប្រឹងរៀនហើយជាកូនល្អតាមទៅដល់ដំបូងមានខ្ញុំទៀតគិតទៅពិតជាស្នាមមែនខ្ញុំខ្ញុំលាបាទគេនេះអូគេនេះបាទឡើយជាកូនឯកូនតាមទៅរៀនហ្នឹងណាអញ្ចឹង ไปเนี่ยเปลี่ยนนะเราคนอ๋อคนไอ้เจ็ดปีเรียนคนไอ้โยสลาตาเต้ให้เจ็ดปีเรียนเนาะคนโยลาตัวเล็กเขาคนทั้งแค่นี้ป้าเบียนเออตัวแรกตัวกลายโอเคป้าตัดตัวโอเคอาจจะคงดีสักอ๋อโหเจ้าเป็นมาเวงเนี่ยคนชาวอุตเตอร์คนทั้งแค่นี้ป้าจำเนี่ยป้าจะไปเลยป้าเนี่ยยังไงคนตาก็สลาย ตายสงครามเลยไปมาผมเหมือนกันเออเพื่อเตรียมนะตอนนี้เฮ้ยกระตุ้นไปสินานได้ใช่ไหมนั่งรอสกอร์เชียร์ไลน์ทำไมกับบ้านจับดาวเฮ้ยทำไมที่นั่นอยู่กระตุ้นต้องเลยเป็นกบฏสายสุดเชื่อเลยต้องจบหนักสักยืน Ờ, đẹp cùng không? Đẹp xuống này. Ồ, nó hay chơi con cho bác hay lắm. Bà. Ờ, vậy tha thân
con đã chơi riêng này bạn té khi nhớ sợ bạn sport này của hay thở lệ cha cái lõm má của mình này hiện có cái này hiện pin trẻ trong này của thằng bông hoa thì luôn tới không may nó như pin sắt may pin nhạc con đã chơi mà nào ba bọc sao? Nhung thử chị nhẹ khủ kho khua, lục bù.
Oh, vâng. Cha gì bị hua đây á? Ở đây khơi mà riêng sọc bị bây giờ ta tới bắt mục là hôn mà ông cô nhận. Mẹ cứ chờ mắm tới ngay con xong mà hua tôi đi đoán cho ngay đã. Hay mình đã thả tụi nế đấy, thả bị phê tụi nế tôi riêng và hôn tới cứ chờ mắm tới ngay con xong tôi đi đoán cho ngay này cụ. Ở đây lục cô hữu cô nên hai chị miên bản hãi xong lục cô tạm ra là bên tên. Ở đây lục cô tên cái lục chân miên ở ca tin nhé. Ờ, dùm liền. ครับเรียนครับการจัดการที่สถานการณ์ใดแต่เอายืนถึงต้องการงานในปัญหาคือนี้จะประมวลบันไดสารโอ้แล้วที่ยืนเมียนต่างทัพตาให้หนึ่งไอ้สารกุปรอนโอเคแล้วสารเป็นปีตัดสินการจบอันวอร์ตัดการติดตามเรียนรู้อันเราได้ดอกประดับดอกรอจังปลีมาเว้ยช่วยด้ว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 ย Chào bạn bạn đã đến rồi. Chào bạn tập đi nhé. Đón dậy. Đón dậy. Đi tổ nên được mấy mấy sắp một cá một cua na với chút tham gia sắp. Mệt. Ờ, hai người bố mệt. Mấy đôi trẻ hồ cổ sắp. Ta viên mến cái công mến. Này, ờ, hai người bố mệt. Không. Bà. Hả? Bà hồ. Mệt lại thật chân. Hả? Ông đã khó với ba. Đang có lại chân chân. Bảo tỉ. Ba. Mình cố nào với thôi chân sắc. Chúng mình bắt sẽ không chúng mình biết được tết. Đọc sấy. Để đất sáng. Lấy chạm anh có sắp đọc sấy. Cô ta lực lấy nhưng thôi chẳng bệnh. Bảo tỉ mình sắp bạp. Cô ta sang bên đây. Nhưng mình ai chưa biết được sắp bạp bán. Sao anh chạm biết đây. Dông đây. Dông đây. Dông biết đây. Bốc tầm bay sức xuôi. Ta là nàng kinh viên chỉ mình không? จะจ่ายชีวิตบ้าตัวตัวป้าเจอควรจะซักผ่านชีวิตแทนต้องไปคลองใจใจครูเรียนนั้นปากอ้วนตรมวยจุ่มล้นตรวันจับกลวนเรียนสาธิตลายบนต่อยุ่งกับที่โรงพยาบาลขอบริบาลครับจงกระโง จูเครื่องเรียนจูคอมสกอร์อะไรเงี้ยพูดอ่ะเออไหนที่คนเขาจะได้เคยทำเคยพลายแบบแบบแท้อะไรจังแม่อะไรจังแบบนี้เออโอ้ได้ฟังใช่ไหมนิ่งการโหนแล้วเต้นอ่ะบ้านนี่ไงนิ่งนิ่งมีแต่ข้าศึกลาบุยข้างเครื่องเงียบปอดอันเช่นบนอัดบ้านนี่ป้องสุดท้ายถึงอ่ะนี่ ยายท่าไงนั้นยืนเรียนกับทีสุขาสลาหมวยข้างเครื่องยืนจังโป้ออสอะไรเช่นบนบ้านในเถิดเราจับกรรมทีโยจะไปอะไรยืนประตอนได้เรียนยืนกับแผลประตอนนี้ครูเดือดซุ้มจะเรียนซุ้มลงสิ่งที่ใกล้ได้เอาปิดมีแต่การใช้เช่นของข้าได้ยืนสั่นปีนี้แต่โตมาปัญหาคืนนี้ในกรุงจังพ่อปะข้อหลังปีเนี่ยมั้งบ้านในกรุงจังพ่อเลย ไอ้ถ่ายหนึ่งเต้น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 ไอ้ถ่ายหนึ่งเต
គាត់ទៅណាបាត់ហើយអូម្នាក់ទៀតហ្នឹងអត់ឃើញមកហៀនទេប្រហែលជារត់បាត់ហើយមិនទៅអូអញ្ចឹងអញ្ចឹងខ្ញុំសុំនាំខ្លួនគាត់ទៅសួរនាំបើនិយាយទៅឃើញគាត់ខំប្រឹងរៀនគួរសំដែរប៉ុន្តែងាកឈប់រហូតមិនដឹងអីមិនទាន់ឃើញមុខមកច្រើនម្ដងទេចាំទៅអីអានោះគាត់ដែរប៉ុន្តែឯប្រទេសយើងមានច្បាប់ផងអញ្ចឹងទៅឲ្យអនុគ្រប់វិញចាត់ការតាមផ្លូវច្បាប់ហ្នឹងបាទបាទអរគុណបាទយកទៅគំរូទៅគំសំសោះឃើញអីទៅឃើញគំរូនៅបាទចាំបានថាបងប្អូនទាំងអស់គ្នាពេលរកអានមិត្តភ័ក្ដិត្រូវប្រយ័ត្នប្រយែងទាំងអស់គ្នាហើយបញ្ហាដូចយើងបានឃើញក្នុងខ្សែចឹងត្រូវទេដូចហួរហ្នឹងណាសិនបកានិយាយប្រចាំថាហើយចង់ក្រោយត្រូវចឹងពីរអ្នកចូលថ្មីនឹងពង្រូទៅអត់បានចុះបងប្អូនឯងពីរអ្នកនឹងត្រូវតែប្រយ័ត្នប្រយែងជិះសេះបងប្អូនហៀងស្គមស្គមនេះមុខហៀងស្លក់ស្លក់អរិយ្យដឹងហើយណាបញ្ហា
ញ្ហាមិនគួរវិបត្តិគេធន់ណាទាំងខ្លួនយើងទាំងគ្រួសារអត់អោនកិត្តិយសបាក់បាក់មាត់មកហើយលេងឃើញហ៎ហើយសង្គមជាតិក៏ស្អប់ខ្ពើមដែរបងឯងគុំសង្ឃឹមថារត់រួយគេមកចាប់ដល់ក្នុងឋានចឹងណាឥឡូវយើងយកទៅអស់គ្នាហើយយើងអាចសម្រាប់តិចសិនបានទៅហើយចូលវិញយើងសិក្សាស្លាយតទៅមកគ្រូញៀនបន្តសូមអរគុណបាទអូខេអរគុណច្រើនពូការបណ្ដៃខាងក្រោយដែលអរគុណអ្នកមើលផងដែលនៅរហូតដល់ចប់ដល់តាក់ចប់តែទៅទឿននេះទៀតទៅទឿនកាច់ព័ត៌មានពិសេសទូមានឥឡូវនេះពូឆ្នាក់ច្រើនមែនតើនៅសក់យើងឥឡូវនោះសក់គឺញៀនវាខ្លាំងនៅណាដែរខ្លាំងនៅណាហ្នឹងឥឡូវខ្លាំងនៅជនបទសក់ស្រែចំការទៅទីទីអស់ហើយមេឃខ្មៅហ្នឹងគួតនឹងគ្រឿងញៀននឹងអស់ច្រើនមែនតើឥឡូវមានវិធីសាស្ត្រអីទុកកាត់កុំឲ្យក្មេងបើគ្រឿងញៀនដល់យើងតាមការវត្តសាស្ត្រស្រាវជ្រាវមកធ្វើឯកសារតាមលើប្រធានបណ្ឌិតយុវជននឹងគ្រឿងញៀនហ្នឹងមកវិធីកាត់វិធីទុកកាត់ដល់ក្រុមបំផុតហ្នឹងមានការផ្សព្វផ្សាយទី1ហ្នឹងគឺត្រូវការផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅបញ្ហានិងលទ្ធផលនៃការប្រើប្រាស់គ្រឿងញៀននឹងចំពោះមហាជនទាំងអស់គ្នាទី2ទៀតមានការសៀតវិជាកម្មវិធីសិក្សាចូលទៅក្នុងសាលារៀនចូលទៅក្នុងវិជាកម្មវិធីបាទកម្មវិធីសិក្សាធ្វើកម្មវិធីសិក្សាចំពោះគ្រប់សាលាទាំងអស់និងទី3បង្កើតជាអាចថាវិធីសាស្ត្រផ្លូវចិត្តចំពោះអ្នកដែលសេតស្ទើនិងកំពុងតែប្រើប្រាស់ឥឡូវនោះផ្សាយក៏ផ្សាយក្នុងកាសក៏មានពង្រៀនមែនទេតាមសាលារដ្ឋអីទៅតែមានតែមិនបានវានៅតែមានអ្នកប្រើហ្នឹងមែនទៅតែមានហ្នឹងវាចូលខ្មែរយើងតែទៅនៅអាមេរិកនោះហើយកើតនៅអាមេរិកនោះហើយជឿការកាប់ងាប់គ្នានៅអាមេរិកនោះទៀតអញ្ចឹងពីរឿងមួយដែលពិបាកប៉ុន្តែសំខាន់មួយទៀតរឿងអ្នកដែលចូលហើយហ្នឹងវាមិនវាបបាក់ចេញវិញណាហេតុអីបានបបាក់ចេញវិញពីព្រោះវាអីវាញៀនក្នុងខ្លួនយើងចឹងបានខ្វាយយើងគេថាចោលប្លង់នៅសោកផ្ទះអស់ប្រាក់មានមិនជាអ្វីឆេះផ្ទះនៅសោកដីអស់បាយឆេះដីលក់បានចាញ់ត្បែងនៅជីវិតបើចេះគិតវិលវិកាញៀនឆ្នាំប្រចាំប្រាំងកាយឯងបានស្លាប់ទាំងរស់ញ៉ែនេះគេចាំតែថាជួយកែប្រែគាត់ឲ្យដល់នៅល្អវិញឲ្យដូចជាយើងយើងអត់ចូលទៅចឹងនិយាយថាទោះបីជាគាត់ជាខ្ញុំអស់ទៀតយើងគឺយើងអត់ទៅតាមគាត់ទេដូចតែលើកឡើងអញ្ចឹងយើងគួរមានកំណត់បែបណាថាគួរកែប្រែគាត់បែបណាដើម្បីឲ្យគាត់ក្លាយជាមនុស្សល្អដូចជាយើងមិនបាទគាត់តាក់អស់ទៀតយើងដើម្បីឲ្យបានប្រាក់គ្រឿងញៀនឲ្យគាត់អញ្ចឹងខ្ញុំនាមយើងជានិស្សិតអូចោះថាយើងយកដឹងពីគ្រឿងញៀនច្រើនអញ្ចឹងបើសិនជាគាត់តាក់អស់ទៀតយើងត្រូវប្រាប់ខ្លួនឯងថាគ្រឿងញៀនវាគឺជាអំពើខុសច្បាប់ជាមនុស្សណាមួយគឺសង្គមគឺគេមិនអនុញ្ញាតឲ្យប្រើប្រាស់គ្រឿងញៀនហើយវាជាមានផលប៉ះពាល់ខ្លាំងទៅនឹងសង្គមជាតិខ្មែរយើងអញ្ចឹងបើសិនជាគាត់ទីអូគីយើងយើងត្រូវតែប្រាប់ខ្លួនឯងថាយើងមិនអាចធ្វើអ៊ីចឹងទេហើយត្រូវយើងមួយទៀតយើងត្រូវរកវិធីសាស្ត្រដើម្បីអូទីគាត់វិញអូទីឲ្យគាត់ប្រើប្រាស់គ្រឿងញៀនយើងរកវិធីសាស្ត្រដូចជាអំពីយើងនិយាយពីចំណាក់ខ្លះរបស់គ្រឿងញៀនហើយយើងនិយាយអំពីផលប៉ះពាល់ខ្លាំងបំផុតរបស់គ្រឿងញៀនជាពិសេសយើងនិយាយអំពីការនិពាបើសិនជាយើងប្រើប្រាស់គ្រឿងញៀនវាស្មើនឹងយើងបំផ្លាញអនាគតរបស់យើងទី1មួយទៀតយើងបំផ្លាញតាមកិត្តិយសគ្រួសារហើយមួយទៀតហើយសង្គមគឺមិនទទួលស្គាល់អញ្ចឹងយើងរកវិធីសាស្ត្រដើម្បីអូទីក៏វិញអូខេអត់ទៅដល់ប៉ាទេមានរឿងចង់ឲ្យក្រុមស្រាវជ្រាវនឹងលើកពីទិន្នន័យមានបានរកទិន្នន័យក្មេងប្រមាណអាយុប្រមាណដែលវាជាប់គ្រឹះញៀនប្រមាណភាគរយឯងមានបានធ្វើស្កាស្រាវជ្រាវហ្នឹងអត់បានដាក់ចូលក្នុងឯកសារទេវាចង់ដឹងពីដំណើរនៃការ
ជួយតើស្អីគេដើម្បីជួយនឹងវាមានវិធីសាស្ត្រអីអានឹងចង់ដឹងអានឹងពីព្រោះយើងទាំងអស់គ្នាគាត់បានព្រមថានិយាយបន្ទយល់បន្ទាយប៉ុណ្ណឹងអត់អាចទៅរួចទេអាវិធីសាស្ត្រហ្នឹងវិធីសាស្ត្រជន់សម្ាញ់អ្នកធ្វើប៉ុន្តែចាំឲ្យក្រុមហ្នឹងរោមើលថាវាមានស្តាប់បាយស្តាប់ស្តាប់1ស្តាប់2ស្តាប់3យ៉ាងម៉េចលេកន្លែងគេកែមណ្ឌលកែប្រែអញ្ចឹងណាអត់បើតាមខ្ញុំដឹងទី1គាត់នៅតែឲ្យគាត់ប្រើប្រាស់ទេបងប្រើប្រាស់នៅបរិមាណដែលស្មើនឹងគាត់ប្រើប្រាស់បន្ទាប់មកទៀតគាត់នឹងកាត់បន្ថយម្ដងបន្តិចម្ដងបន្តិចហើយគាត់ព្យាយាមធ្វើអ្វីដែលល្អដូចជាការហាត់ប្រាណឬក៏គាត់នៅក្នុងម្ដងការប្រាណធម្មតាគាត់មានពុទ្ធវិជ្ជាឲ្យអ្នកដែលមានឋានហ្នឹងគាត់ធ្វើឬក៏គាត់មានដើម្បីពេលគាត់ចេញមកវិញគាត់មានការងារធ្វើត្រឹមត្រូវអពុទ្ធពុទ្ធទីខ្លះពីច្រើនអ្នកដែលគាត់មានឋានហ្នឹងគឺគាត់មកពីអ្នកឆក់កបោឬក៏ផ្លន់អីចឹងទៅគាត់អត់មានការងារធ្វើអញ្ចឹងនៅក្នុងម្ដងការប្រាណគេបានបង្កើតជាមុខជំនាញគាត់ពេលដែលគាត់ចេញមកវិញគាត់អាចប្រកបរបរត្រឹមត្រូវហើយអាការដែលដាក់ប្រើឆ្នាំហ្នឹងអានេះវាមិនច្បាស់ដែរប៉ុន្តែគាត់ថាខ្ញុំធ្លាប់ឮគឺគាត់ប្រើវាផ្ដាច់ម្ដងបន្តិចដូចជាការជួបប្រៃអញ្ចឹងពេលដំបូងគាត់ជួបមកមកកញ្ចក់បន្ទាប់មកគាត់មួយថ្ងៃគាត់ខំបណ្ដាំហើយគាត់អាចគាត់រកអ្វីដែលផ្លាស់ប្ដូរបានដូចជាប្រៃជាមួយនឹងស្កតទ្រពគាត់អាចញ៉ាំស្កតទ្រពដូចថាថ្ងៃហ្នឹងគាត់ជួបមកកញ្ចក់អូខេឧទាហរណ៍ថាមកកញ្ចក់ហ្នឹងមានប្រមាណដើមអញ្ចឹងគាត់ដកចេញគាត់ត្រូវញ៉ាំស្ករក្រពវិញរហូតដូចអាហ្នឹងលើឧទាហរណ៍ប៉ិតខ្ញុំស្គាល់គ្រូមួយគាត់ពិសាបរិយតបមកគាត់ចង់ផ្ដាច់បរិយគាត់ធ្វើអញ្ចឹងគាត់ហូបស្ករក្រពមិនជាតួនេះគ្រានេះសិនមិនតួនេះគឺចង់ដាក់ពីរបៀបគេធ្វើនឹងកម្មវិធីកែប្រែមនុស្សហ្នឹងវាមានស្តាប់អីខ្លះអញ្ចឹងណាអូខេប៉ុណ្ណឹងចាំដល់តាមមកយើងច្រើនហើយគឺមានអីគេអត់ទេត្រាំ